អូខេសួស្តីជួបខ្ញុំនិយាយថ្មីជាមួយហាងលូសសាប់ដៃលីហួរបាទថ្ងៃនេះចង់បង្ហាញពីទូរស័ព្ទដៃម៉ាក iCore 8 Plus ដែលជា model ទៅតែចេញថ្ងៃនេះដែរគឺមើលថ្ងៃនេះថ្ងៃទី29ខែ9បាទ2018បាទហើយ model នេះវាមានឈ្មោះ iCore 8 Plus បាទហើយតម្លៃវា99ដុល្លារណាអូខេថ្មីជាមួយខ្ញុំធ្វើការ unbox មក iCore 8 Plus ថាក្នុងវាមានអីខ្លះហើយរូបរាងវាបែបណាអូខេនេះគឺជា8 Plus ពណ៌មាសវាមាន3ពណ៌ណាវាមានពណ៌មាសពណ៌ខ្មៅហើយនិងពណ៌សអូខេនេះពណ៌ខ្ញុំហែកពណ៌មាសចាំមើលថាវាក្នុងនោះវាមានអីខ្លះអូខេអូខេយើងបើកស្រោមវាអូខេនេះខាងក្នុងវាណាមើលថាបើកមកវាមានស្អីខ្លះទី1វាមានមួយនឹងជាប់មកជាមួយនឹងបានធានាមួយឆ្នាំបាទហើយមានលក្ខខណ្ឌមានអាយមីនៅក្នុងហ្នឹងបាទអូខេនេះគឺជាម៉ាស៊ីនរបស់វាអូខេអូខ្ញុំមានរូបរាងស្ដៀងទៅនឹង iPhone 8 Plus ដែរកាមេរ៉ាផ្លុះពីក្រោយហូមជាមួយ flashបន្ទង់ power បន្ទង់ volume នៅមួយគ្នាវាមាន snout ឆ្វេងស្ដាំដូចគ្នាដូច iPhone 8ហើយនេះរុនចាក់ SIM បាទអូខេនេះខាងក្រោយខាងក្រោយរបស់វាគឺកញ្ចក់ដូច iPhone 8វាដាក់បាទហើយនេះគឺទូរបស់វាទូរលោហៈគាត់ថាវាមិនមែនបែបក្រើមបែបរងគឺបែបក្រើមវិញណាអូខេចាំមើលបកខាងមុខវាខ្ញុំមិនយល់គៀងវាមិនអូខេនេះខាងមុខវាណានេះខាងក្រោមរុនបំពងសំឡេងចានេះរុនចាក់ SIM កាសនឹងដីសានៅខាងក្នុងនេះដូចជារុន C អូខេរុន C សេរីថ្មីដែរបាទអូមិនមែនឈប់ឈប់ឈប់នឹងឲ្យរុន C សេរីថ្មីនេះបតុង power ជាមួយនឹងបតុងបលីមអូខេខ្ញុំធ្វើការបើកអូខេនេះ iPhone 8 Plus បាទនៅបើកចោលសិនហើយចង់នឹងមានអីខ្លះវាអមមកជាមួយមើលជាមួយនឹងក្នុងនេះអូខេនេះគឺស្រោមបាទចូលមួយជាប់មកជាមួយនឹងម៉ាស៊ីនបបាសាមក iCore អូខេខ្សែសាអូមានមក iCore លើនឹងអូសំទុះមិនមែនរុន C រុនប្រភេទចាស់ហ្នឹងនេះកាសមកកាសតែមានមក iCore លើនឹងដូចគ្នាបាទនេះទឹកសម្រាប់ជូតកញ្ចក់ពេលដែលយើងធ្វើការបិទ screen ការពារអូមានថែមជាមួយនឹង screen កញ្ចក់មួយឲ្យទៀតហ្នឹង screen កញ្ចក់មកស្រាប់មួយដែរអូខេ screen នេះចង់បញ្ជាក់ថាវាត្រូវគ្នាជាមួយនឹង iPhone 8 Plus បាទព្រោះវាមានទំហំអេក្រង់ 5.5 អ៊ីនដូចគ្នាអេក្រង់វាប៉ុនជាមួយ iPhone 8បាទអូខេនេះវាមាននេះ sensor មួយ flash មួយគ្រាប់ខាងមុខវាមាន sensor ជាមួយនឹងកាមេរ៉ាដូចគ្នាអូខេនេះគឺជាកម្មវិធីចូលមក icon បាទអូខេដូច iPhone ណាអូមានកម្មវិធី auto mode ដែរក្នុងនេះអូខេ icon វាដូច iPhone
្នុងថាកម្មវិធីវា Android ទេបាទគេហើយវាមានទំហំ RAM 1 GB និង ROM 16 GB ផងដែរហើយលោកអ្នកអាចថែមខាងក្រៅបានរហូតដល់ទៅជប់អូខេអានេះ Flash Feature Facebook Warrior បាទគេ flow តិចដោយសារពលឺវាខ្លាំងពេកអូខេនេះ Spacer តែវានេះបានធ្វើជា Perfect 3G បាទគាត់ថាល្បឿនលឿន 3.75G បាទមានទំហំអេក្រង់ 5.5 inch បាទប្រភេទ HD បច្ចេកទេសរូបភាពបាន 720x1280 កាមេរ៉ាមុខទំហំ 13 មេហ្គាអមជាមួយនឹងកាមេរ៉ា plus 8 megapixel មួយដែរហើយកាមេរ៉ាខាងកាមេរ៉ាក្រោយមិនច្រឡំហើយកាមេរ៉ាមុខ 2. ទំហំ HD ដូចគ្នាបាទជាមួយ flash មួយគ្រាប់ទំហំ RAM 1 GB room 16ហើយបន្ថែមក្រៅបានដល់ 32 GB ដែរបាទហើយភ្ជាប់មកជាមួយ G sensor focusing mini quen sensor ដែរអូខេបាទនេះធូរធូរហើយបើអស់លោកស្រីចង់បាននៅទូរស័ព្ទបាក់ដែលមានសម្ដែងលើ iPhone 8 Plus ចឹងបាទរៀងវាដូចគ្នាហើយបច្ចុប្បន្ននេះកន្លែងនេះគឺមិនមែនបតុងចុចទេគឺ scan ដូចគ្នាខ្ញុំគាត់ទៅចូលមកយើងប៉ះបន្តិចក៏វាចេញមកវិញដែរបាទអូខេហើយប៉ះចេញមកវិញហើយវា scan មើលទៅដូច iPhone 8ចឹងបាទប្រឡំបានបាទរៀងប៉ុណ្ណេះកញ្ចក់អីដូចគ្នាទំហំប៉ុនគ្នាលើកមក iPhone 8បាទដូចគ្នាបាទ8 Plus ដូចគ្នាហ្មងរៀងដូចគ្នាបាទអូខេចាំខ្ញុំដាក់លេខទូរស័ព្ទហើយជាមួយនឹង link Facebook ខាងក្រោមហ្នឹងហើយចាំបើសិនជាអស់លោកត្រូវការទូរស័ព្ទឡើងមក iCall 8 Plus ដែលមានតម្លៃ2 flight តម្លៃត្រឹមតែ $99បាទហើយកម្មងថ្ងៃនេះនឹងទទួលបានប្រម៉ូសិនពិសេសថែមដូចជាចានស្រាក់មកឆ្នាំដំបាយឬតក្រូចមកកេះកាស Bluetooth ឬក៏នេះ one មួយចំនួនទៀតដូចជា power bank នេះដែរបាទបើត្រូវការអាចតាក់ទងមកលេខខាងក្រោមតិចទៀតខ្ញុំដាក់នៅលើហ្នឹងលោកអ្នកអាចមកបានឬក៏តាម page Facebook ឬក្នុង YouTube ខ្ញុំក៏បានដែរបាទអរគុណច្រើន។